សម្ដែងណែនាំដល់គណៈអភិបាលរាជធានីខេត្តឲ្យពិនិត្យរៀបចំដាក់ចេញនៅបំរាមកោចរពីចន្លោះម៉ោង8យប់ដល់ម៉ោង3ទៀបភ្លឺប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោនៅល្ងាចថ្ងៃទី4ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីណែនាំដល់គណៈអភិបាលរាជធានីខេត្តឲ្យពិនិត្យនៅក្នុងការដាក់ចេញបំរាមកោចរពីចន្លោះម៉ោង8យប់ដល់ម៉ោង3ទៀបភ្លឺការណែនាំរបស់សម្ដេចតេជោហ៊ុនសែននេះធ្វើឡើងដើម្បីคลายទៅជាយន្តការមួយនៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍ទោះបីជាណែនាំឲ្យមានការដាក់ចេញនៅបំរាមកោចរចន្លោះពីម៉ោង8ដល់ម៉ោង3ទៀបភ្លឺក្តីសម្ដេចនាយករដ្ឋមន្ត្រីក៏បានណែនាំឲ្យគណៈកម្មាធិការគណៈរាជធានីខេត្តនឹងយកចិត្តទុកដាក់ធានាបាននៅការណែនាំនឹងការធ្វើដំណើរនឹងការធ្វើសកម្មភាពការងារចាំបាច់សម្រាប់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធការធ្វើដំណើរបន្ទាន់និងចាំបាច់មួយចំនួនទៀតផងដែរសម្ដេចតេជោក៏បានណែនាំឲ្យគណៈអភិបាលរាជធានីខេត្តគឺត្រូវពិនិត្យការរៀបចំដាក់ចេញបំរាមកោចរចន្លោះពីម៉ោង20ដល់ម៉ោង3ទៀបភ្លឺសម្រាប់ភូមិសាស្ត្របាទទាំងមូលឬក៏ផ្នែកណាមួយដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួនប៉ុន្តែត្រូវយកចិត្តទុកដាក់ធានាឲ្យបាននៅនៃការធ្វើដំណើរនិងការធ្វើសកម្មភាពការងារចាំបាច់មួយចំនួនជាអាចការធ្វើដំណើររបស់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់ការដឹកជញ្ជូនទំនិញនិងគ្រឿងឧបភោគបរិភោគការដឹកជញ្ជូនទំនិញយុទ្ធសាស្ត្ររបស់រដ្ឋសេវាបន្ទាន់សេវាសង្គ្រោះបន្ទាន់និងសេវាសុខាភិបាលទាំងរដ្ឋនិងឯកជនឱសថស្ថានសេវាពន្លត់អគ្គិភ័យសេវាផ្គត់ផ្គង់អគ្គិសនីទឹកស្អាតសេវាប្រតិបត្តិផ្នែកទូរគមនាគមន៍និងទីតាំងផលិតគ្រឿងឧបភោគបរិភោគនិងទំនិញយុទ្ធសាស្ត្រដែលប្រើឲ្យធ្វើការប្រយុទ្ធទប់ស្កាត់ការឆ្លងនៃជំងឺ COVID ទីតាំងផលិតនិងផ្គត់ផ្គង់ឱសថអាល់កុលអុកស៊ីហ្សែននិងសម្ភារៈវេជ្ជសាស្ត្រផ្សេងៗទៀតស្ថានីយ៍ប្រេងឥន្ធនៈហ្គាសសេវាសន្តាគារនិងផ្ទះសំណាក់ការបំពេញកាតព្វកិច្ចដែលបម្រើផលប្រយោជន៍សាធារណៈនិងសាធារណៈចាំបាច់និងករណីចាំបាច់ឬក៏សាធារណៈបើចាំបាច់ដល់ទៅទៀតជាមួយនឹងគ្នានេះផងដែរសម្ដេចនាយករដ្ឋមន្ត្រីក៏បានណែនាំដល់អភិបាលរាជធានីខេត្តគឺត្រូវរឹតបន្តឹងការត្រួតពិនិត្យនិងការរៀបចំការរៀបឲ្យមានរបៀបរៀបរយសន្តិភាពតាមទីកន្លែងដែលមានហានិភ័យខ្ពស់នៃការឆ្លងរីករាលដាលនៃជំងឺ COVID ជាសេវាបាទទីផ្សារជាពិសេសសេវាទីផ្សារនិងទីកន្លែងលក់ដូរគ្រឿងឧបភោគបរិភោគភោជនីយដ្ឋានអាហារដ្ឋាននិងទីតាំងអាជីវកម្មផ្សេងៗព្រមទាំងទីតាំងរៀបចំកម្មវិធីសាសនាកម្មវិធីប្រពៃណីកម្មវិធីកីឡាឬក៏កម្មវិធីកំសាន្តនានានិងត្រូវហាមឃាត់មិនឲ្យបើកដំណើរការចំពោះផ្សារឬទីតាំងណាដែលមិនរៀបរយឬក៏ដែលមិនធានានៅសុវត្ថិភាពផ្នែកសុខាភិបាលដើម្បីបង្ការឆ្លងរីករាលដាលនៃជំងឺ COVID-19 សម្ដេចនាយករដ្ឋមន្ត្រីបានជំរុញឲ្យគណៈកម្មាធិការគណៈអភិបាលរាជធានីខេត្តនឹងត្រូវតែអនុវត្តការហាមឃាត់ឬក៏ការផ្អាករាល់ទីតាំងសកម្មភាពការងារមុខរបរឬអាជីវកម្មនៅដែនទីតាំងដែលសកម្មភាពការងារឬក៏មុខរបរឬអាជីវកម្មទាំងនោះជាពិសេសផ្សារនិងទីកន្លែងដែលលក់គ្រឿងឧបភោគបរិភោគនិងភោជនីយដ្ឋានអាហារដ្ឋានត្រូវបានរកឃើញឬក៏មានការសង្ស័យថាមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 លើកឡើងចំពោះតែទីតាំងឬក៏សកម្មភាពការងារដែលចាំបាច់បំផុតសម្រាប់បម្រើឲ្យភូមិសាស្ត្ររបស់ខ្លួនឬក៏បម្រើផលប្រយោជន៍ទូទៅជាអាចសេវាពន្លត់អគ្គិភ័យសេវាផ្គត់ផ្គង់អគ្គិសនីសេវាផ្គត់ផ្គង់ទឹកស្អាតសេវាប្រតិបត្តិការសេវាទូរគមនាគមន៍និងសេវាសង្គ្រោះបន្ទាន់សេវាសុខាភិបាលអសតស្ថានទីតាំងផលិតគ្រឿងឧបភោគបរិភោគនិងទំនិញយុទ្ធសាស្ត្រដែលបម្រើការងារប្រយុទ្ធ
nâng tốp scat chùm ngư COVID tì tàng phỏ lật nâng cốt cung ở sót, alcohol, oxygen, nâng xóm bà đẹp bà đẹp cao với chất sạp xinh xinh tiến. Bà rôm tàng tì tàng, kháng stop tùm ninh dụt thở xa. Rồi bà rôn, đại trơ bàn ạ nâng nhạc, ỏi đồng nà ca chỉ thoa mà đá, bần tò pi ở nhà thô. Miên sở mặt cách bán chặt với thiên nạc ca phân ách sau khá phí ba rụi rõ, nơi khôn ông ca cầm nọt, nẹ bẹp bọn đại trơ bàn dược xóm nạ, dược tơ bị phía rộng mê rô COVID, nâng thư vơi chặt ta lấy xạ phòng này. Bà đôi chân nó bỏ ra miên ni miên phần năng, nằm bay từ tư bàn nơi bỏ ra miên thamay thamay bằng thêm tư xôm, subscribe, nhìn like.